除了刚第一关以后的话，还可以，我现在的我们的这个拿刀完全不能再用刀，对于这个我们的刀还是拿得快，我们应该用刀。ជាហើយបាទទស្សនវិស័យបាទរបស់លទ្ធកម្មខាងធ្វើជាប្រមូលផលនោះបាទគឺអកសោជាការពិតទៅដោយសារតាមកូវីដនៅលោកបានជួយជួយដល់បងប្អូនទាំងទទួលគុណពីយើងតាមប្រតិយុទ្ធកម្មវិធីជាច្រើនដើម្បីបំរើទស្សនវិស័យទៀតបំរើផ្នែកតាមទីសាផ្សេងផ្សេងទៀតឯកសណ្ឋានថាបងប្អូនពីរបស់យើងជាពិសេសគឺព្រមរបស់លទ្ធកម្មខាងបាទតែក្នុងត្រូវផលិតកម្មតាមបោះឆ្នាំមកហើយនឹងមានអ្វីផ្សេងផ្សេងជាច្រើនទៀតដើម្បីផ្ដល់ជូនដល់បងប្អូនបានទស្សនាបាទជាបន្តទៀតដើម្បីកុំឲ្យខាតគឺវាយូរសូមអនុញ្ញាតក្រុមជើងលើកឯកចិត្តដែលជាវិធានគ្រប់គ្រងទូទៅនៃការថតណែនាំផ្សេងផ្សេងទៅដល់បងប្អូនយើងក្នុងវិញតាជំនាញរបស់ការថតរវាងតាមការជំនាញជីវិតថៃតើវាយ៉ាងណាហើយនឹងបទជំនាញអំពីតំបងរបស់យើងតាអត្តន័យរបស់ជំនាញរួមជួបចិត្តរបស់ណាសូមជួបជាមួយនឹងលោកអាចារ្យនូវទេសនាសូមជម្រាបបាទជំរងរបស់ជំនាញរបស់បាទនៃប្រកាសទៅជំនាញមិនស្រីនិយាយទៅឡានជាដែលជំនាញទេការថាបាយថាថាជំនាញប្រចាំជាត្រូវនិយាយទៅថាមកទៅអំនឹងI'm gonna move you back.